ហើយអញ្ចឹងយើងនឹងងាកចូលមកដល់កម្មវិធីធ្វើកិច្ចសម្ភាសន៍ជាមួយនឹងប្រជាពលរដ្ឋនិងតំណាងប្រជាពលរដ្ឋដែលគាត់អញ្ជើញមកពីខេត្តសៀមរាបអញ្ចឹងខេត្តសៀមរាបបាទខេត្តសៀមរាបវិញបាទសូមជំរាបសួរបាទជំរាបសួរអរគុណបាទហ្នឹងហើយមិនដែរបងទាំងអស់គ្នាមីងទាំងអស់គ្នាមកពីខេត្តនឿយហត់មិនខ្លះបានមកដល់ទីនេះបាទហត់ទេហត់ហត់ទេខ្ញុំនិយាយការតស៊ូចេះតស៊ូហត់នៅយ៉ាងម៉េចក៏តស៊ូដើម្បីមិនទេដើម្បីតែខ្លួនឯងដែលបាក់តៃត្រូវបាទហ្នឹងហើយយកមកវិញទោះបីជាហត់យ៉ាងណាក៏ដោយដើម្បីយកដីរបស់យើងត្រឡប់មកវិញកុំឲ្យមានមន្ត្រីខលខូចមួយចំនួនរំលោភបំពានយកដីរបស់យើងមិនចឹងណាអញ្ចឹងមុនដំបូងគឺថាខ្ញុំចង់ជម្រាបសួរណាមីងមុនគេម្ដងក៏ណាមីងឈ្មោះអីដែរបាទឈ្មោះលេងណេមបាទហើយចុះណាមីងកាណោះឈ្មោះរីឡារីឡាហើយចុះបងប្រុសខ្ញុំឈ្មោះជាសំអឿនបាទបងជាសំអឿនគឺបងជាតំណាងឲ្យប្រជាពលរដ្ឋទាំង20គ្រួសារមិនចឹងណាបាទប៉ុន្តែដោយឡែកអ៊ំស្រីទាំងពីរនេះគាត់ជាម្ចាស់ដីនៅក្នុងចំណោម20គ្រួសារហ្នឹងចា៎បាទអញ្ចឹងមុនដំបូងគឺខ្ញុំចង់សួរណាមីងលេងណេមមើលថាតើរឿងហ្នឹងវាយ៉ាងម៉េចខ្លះបានរហូតដល់មានសរចំណររបស់សម្ដេចតេជោហើយបានជាអាជ្ញាធរខេត្តមិនអើពើតើវាយ៉ាងម៉េចខ្លះរឿងនេះសូមរៀបរាប់បន្តិចណាបាទចាកាលពីឆ្នាំ1994ខ្ញុំបានឡើងមកខ្ញុំទិញដីព្រោះខ្ញុំស្រុកកំណើតនេះណាកំពង់ឃ្លាំងស្រុកទីក្រែងស្រុកសូនិគមបាទសូមឲ្យលឺលឺតិចចាដល់ពេលខ្ញុំឡើងមកដល់ទីមរៀបនេះក៏អត់មានអុយនៅខ្ញុំក៏ទិញដីដីនេះជាដីរបស់កងទ័ពបាទដែលគេចែកឲ្យមិនឲ្យមិនខ្ញុំមិនដឹងដែរពីមុនមកខ្ញុំក៏ទទួលទិញទៅប្រដីនេះគេថាដីតំពឿនបាទទិញកាលនោះក៏បានធ្វើសបុតនោះរឹមតែប្រធានក្រុមទេឈ្មោះសោមមាសសំអ្នកឯងអ្នកធ្វើឲ្យខ្ញុំដល់ពេលធ្វើរួចទៅនេះខ្ញុំក៏ទៅដឹកជើដឹកឲ្យដំបងមកយកមកធ្វើផ្ទះនៅបាទមិនទាន់បានទលាក់ឈើមកដល់នឹងដីផងស្រាប់តែអប្សរាចេញមកគេថាដីនេះធ្វើនៅមិនបានទេព្រោះដីនេះពាក់ពិនលើអប្សរាបាទព្រោះគេនិយាយច្រើនណាស់ទៅគូខ្ញុំថាខ្ញុំមិនដឹងទេកាលដែលទិញនេះស្មានតែដីនោះក៏វាទៅណេអុយអត់មានបញ្ហាអុយបានខ្ញុំទិញឥឡូវមិញឯងអត់ធ្វើបានដល់ពេលគេនិយាយច្រើនណាស់គូខ្ញុំក៏ដកថយមកវិញបាទដកថយមកវិញអាឈើគេយកអស់លិញទៅបាទគេទម្លាក់យកមកគេយកទៅអស់ទៅខ្ញុំក៏ថយមកខ្ញុំរងចាំមើលដល់ពេលក្រោយមកទៀតត្រាប់តែជាវាយខែចូលបរិននេះក៏ទៅផ្លាស់ទៅនៅឯណោះឯឈីមរៀបបាទខ្ញុំក៏ចូលចំដល់កាត់ទៀតទៅកាត់ថាចាំកាត់នឹងដោះស្រាយឲ្យបាទឲ្យនៅឲ្យស្ងៀមសិនទៅព្រោះដីនេះណែសួរនាំទៅវាត្រូវលើអប្សរាគេកាន់កាប់បាទចៅខ្ញុំក៏ស្ងៀមតាំងពីនោះឯដល់ក្រោយមកនេះក្នុង2016ស្រាប់13ចេញ150អាចេញ151 52នោះដល់ពេលខ្ញុំមកដឹងវាបានតែ51 52វាអត់បានទៅដល់ដីខ្ញុំទេវាគិគ្នានោះឯងបាទខ្ញុំក៏ធ្វើពាក្យបងប្អូនទាំង20គ្រួសារធ្វើពាក្យស្នើសុំមកសម្ដេចទៀតបាទដល់ពេលតំណាងនេះគេឡើងចុះឡើងចុះទៅស្រាប់តែបានអនុក្រឹត្យនេះលេខ158បាទដល់បាន158នេះខ្ញុំក៏នឹកឃើញអរហើយក៏នាំប្រជាពលរដ្ឋមកឯកចុះទៅវាស់វែងគេចុះទៅវាស់វែងមកលើកទី2លើកដល់ពេលនេះឯខ្ញុំក៏សង្ឃឹមថានឹងនេះហើយដល់ពេលមុនបោះឆ្នោត2016និង2016ចា៎បោះឆ្នោតភូមិសង្កាត់ភូមិសង្កាត់ខ្ញុំក៏ទៅធ្វើផ្ទះនៅទៅទាំងអស់គ្នាណែហែដល់ពេលនេះទៅនេះស្រាប់តែក្រោយមកទៀតនេះធ្វើផ្លូវទៅសហការគ្នាប្រដីនេះវាដប់ដពាក់ដប់អុយវិជ្ជាជនទីចាញ់ទៅកូនកាត់នឹងដៃវាមិនកើតបានជីនាំគ្នាឲ្យតំណាងនេះទៅយកអត្រានេះមកឈូសប្រៀបដើម្បីធ្វើផ្លូវឲ្យបងប្អូនអ្នកក្នុងនោះដើរទាំងអស់គ្នាដែរបាទចាដល់ពេលច្រាត់ទៅនេះឯងនេះវារឿងវារាយវាចាប់អ្នកតំណាងនេះទៅដាក់គុកបាត់ទៅដល់ពេលខ្ញុំដឹកវិជាជន់នេះក៏វេលឡាមិនដឹងទៅទៅណាអុយមកនៃកាលនោះខ្ញុំស្រាប់តែសូបតង់នេះគេដាក់ណែកដាហិចទៅតាមផ្ទះណែឲ្យរុះរើ
bạn đó bê nát nhóm này anh cũng thấy cứ tốt năm bông bông này máu của anh hằng mấy áo cất chui chạy đám bay tụp scan áo cất của mọi cất rực rỡ đó bê kê mình này thì cũng kê nơi đã rực rỡ này tự vậy bạn nâng hơi chẳng bà này tha tôi bây giờ mình lý khách nam ở bây cái đó cứ ở nhà thuốc trong nơi khách trong xin việc nó còn mình đập thân chia tay mình chẳng đấy và hay chẳng lớn đi xong mình sẽ phải chân sân chó tục ơi mình đi la mình đang ta ta mình cho một thay ở vai khác bị lừa để mình gọi ba mình sao ta mình của mình chỉ chặt đây mỗi nơi tin lúc này nè là rong kêu đây chẳng xong là mình mới sao mới ghi chẳng mạch bà chẳng đấy đời thà pi môn máu cật dễ rụi hại để cho các nhóm cơn tâm miên thà sơn nông bao xong ao yêu thà bá lâm tiền ở lâu tiếng ở chuối này ở bạc hai tham mây này chuối đó sai ở khi nhom đại dịch khi nhom bị chi chuôn cây cờ ở miền chùm râu bông pha ôn mùi chùm nôn đại cất chả cất từ râu tây mình cắt nơi từ lề hay mùi chùm nôn tiết cất chia sợi tây mềm mại ở miền chùm râu chùm cất chuôn tia chuôn bật tục kê thay phượng thay bật tục là hai đứa trẻ ta miền ca lục bạ về tình niềm lấy cơn thật sân bó xong ai chui đó sai ai nhóm thả ai bụ nhóm này ban đây đèl bụ nhóm để miền và chắc bạp từ lượt bì bì lơ ai nhóm hai như này mà nhóm xong rồi nơi lượt đây nông tư xong ai ở lâu chui đưa thả đó sai ai nhóm hồn hay ai vứt tịch thừa ai nhóm mà nâng nhóm bụ nhóm này mình chọn bàn thả đây đầu đỉnh rứa còn lộ đầu tế cứ nhóm chọn bàn ruột nơi lực đầy nô cana đây đọt đấu đọt đầu tập bạc đầy bị chia chuồn rứa có đây rượt tới ta thằng ngày cao tới nhóm miền đây bị nà tới cái đỉnh chân là đai rồi được chứ nhé nhóm chọn bàn đây là bao bộ nhóm đại miền chân bị trả chân bị sầm đại chân bị cái xuồng tầng ơi nè đẹp vượt qua là ai nên nhóm hai nè nhóm tới cả chọn bàn tại đầy nô hai năng sông ở khai thăm mây lục chui đa sài ở nhom bà năng hai ấy là ní cứ riêng xa thì lại chôn có đôi chia sập tạc bầm mục rồi thả bá có đôi chia lục bạc hai bàn chia hai nơi bò làm miên ta là mình pin nè đại quạt ba miên bật sáng rồi quạt chia mình chặt đây là tin lục sập bà hai tam bật tới đây chẳng ở ní cứ quạt bàn tinh bà bàn tinh bị con to đây nó cứ chia ở tây tạng bỏ con to để quạt chạm tranh tới cứ quạt bàn lụa đây nó tại ở chi bờ rót để nó chật chật nâng chẳng hai bộ quạt rồi để khắc tinh bàn các ba trăm mét và đào sáu trăm mét để khắc tinh bàn ở phía mét và đào sáu trăm mét để khắc cái tinh bàn đập trăm mét để chẳng tới tam lực tập hiệp để mình thay vì ca tại vì sao vận tải ạ có sao để quạt tinh hao nè cứ con to chạm tranh oh bài chỉ cào màu tư nơi năm mà qua một buổi cài sập bay nứng sắp tới tha khang ở nhà thờ xin biết mới có tha cho bẹp pon đây là bảo áp ra bà chẳng hết cô bị chưa bớt còn không to su mà tệ không tiêm tia bà tước miên so cho nó bị riết ở tha của bà ban sập rác tranh so cho nó lên mà rồi ha sập bầm bay khuya đây thì ở nước chun mà đó bị chưa bớt tiếng mà phải cua xa nâng bà hỏi đặt miên lời trầm trầm cả lần này ní bài chia lục áp bạc trong xin biết đặt miên lục su plát tống cứ quát mà bạn đắp vào sao bảo đại chỗ thì cứ quát bằng biên so cho nó bảo sầm đặt chắc bạn ấy than lúc trở vai krong xiêm riệp quát đôi chia mình cả rục sầm đặt tê lúc và hơn nè bạc cho mình dây than lúc và hơn pro tha mua hai đại thiên âm mình khai như giấy cứ cho bạn khơi lịch hết cả tệ chốt mùi sầm đặt đại chỗ bạn khuya đây tranh so nó ao phải chưa pro lịch hết so cho nó cứ lê mà đôi hai sầm bay bà cho tới ngay thì bà phải prám hai bằng bơ pi pon đọc là mùi bà nâng quạt bàn khuya đây thì ai bị chia bớt để cắt đây trên pi đập bàn áp sát nè bà bài chuyện đây trong năm pi pon đập đập bờ luộc su plat tông bài ở trên so cho nó mũi tiết bẩn lắm đôi khi bà bẩn lắm so cho nó lên bà, đôi bao sầm lá chém so cho nó lên mà rồi hai sầm bảy bẩn lại đại nhà thuốc hai sầm riệp bà hỏi cứ một năm cái màu cứ so cho nó nâng bẩn tiết tiết trong an so cho nó ở luộc bàn chia tha ta so cho nó là bao lục Platon nó quạt tranh được ngày ná hay quạt tranh nó bằng pin là bao bằng pin pi so cho nó là bao sản phẩm để chơi chẳng mạnh bản chân so cho nó bao khai sim riêng nó cứ quạt bàn tranh nơi thứ hai tim mà phải bằng bốn khai mi tuần ná sang pi quạt đậm bờ bà đại quạt mình ao đây từ bị chia bờ rồi bà chân ban đây thay chẳng mạnh sản phẩm quạt ao bài chỉ lục su Platon mình ao
chẳng hỏi ở rừng đi ở chia bớt quạt nơi bản to đang bắt đầu đại tê bản tai rừng ấy đã tham miên soi cho nó đang hỏi khang rót bàn tay cả xuống là cô rồi bên đây thì cam sầm nón cái ban cho từ vua về đây chung bị chia bớt từng ó cướp nia đang từng bảo phê cô sa cứ vua rồi hỏi bài trẻ nhà thôi khai ở trên phòng ngoài quạt chẳng hỏi bằng quạt thà quạt sập ngay ban cái thời mà cho vua về bản tai ở bàn phòng hỏi bản tai bản nó bản to bị quạt vua về hỏi cái vua về hỏi bài trẻ nhà thôi khúc khất nia chia bớt tự đánh tự chụp tiền là bao phù quạt phao đầm nào bao phù quạt tranh ở trước ban đây là ba triệu bón phù quạt miên để mua tháp cái cho thằng vua về đây là quạt đây bàn tay đây quạt ở miên đây đây kia cặp bông được cục lớn hai ở phù quạt cặp bông ta luôn nơi để chụp tiền kia chụp đây kia để phát chạy tranh bị sốc cổ nát tại một thầy cô sáng đi chân trong ban khơi tha anh nhà thuộc hai sim riệp tầm đầu chia lục tia sẽ há luôn chơi mà đó thay mấy bài chia lục mình ai đăng tế cứ thay chấm đoan lục su và rấn nâng chấm đoan lục khâm mình sống bà quạt chị ạ bà khai xin riêng lục đăng chấp ba hao chiếm xe lục ạ bà rong tập tuồng mình tốt nâng cứ lục đăng chấp ba rước ấy lục bằng tiền chiếm xe lục chỉ phải trong xin riêng tại đó lục bằng tiền lục mình cả rút so cho nó là bao sầm đại để chỗ tiền bà khất bao sầm đại để chỗ đã tới chấp ba na cứ thay lên mà rồi hai sầm bay bà cứ thay phơ và tiền là cam nâng ao tới bị chia bớt mà phải cứu xa nâng rước ấy lục mình snap bà bài chỉ lục thay tục do đây bị chia bớt tục thứ lần phải miên hao nữa là bắn luôn bà lục bắn bắt chết chặt chay như thế bà ấy lên đi lục tự đăng tha bị chia bớt cặp bông tại cái đai cả hai chỉ mồi lục hai bà pro tha lục mình thấm ta mình khai cái chia chốt đi bà tha bị chia chốt nó còn tuần sau còn lục bằng tiền chưa bắn tay sầm tay để chốt này ấy lục bằng tiền này bà nè sầm năm ở ba chân lục sụp là tông à bà trong diệp diệp lục cặp bông tại bằng tiền thì khất bao sầm tay để chốt hai bà chân cho mình bạch vừa thay được bài về ngày tết cho mà nghĩa từ xưa lô chia sầm ươn đại chia tầm nang chia bọt tầm đó ta đã lô và nâng hai lô trong miền bắc xa vậy khác là bay ao và mỗi địa thảo bà ban chiếp có đôi chia lô à bà tia sẽ hát được quạt chưa nhưng mà thay quạt ban chiếp bà sầm chưa bà sầm gặp sầm đại kẻ mà sơn áo bắt đây cho anh sai chỉ để cho đoàn trai nên bị chia chia hàng chiếc không xong rồi chết luôn ក៏ដល់ដល់ហើយនឹងជំរាបជូននៅអ្វីដែលជាការឆ្លើយតបរបស់ខ្ញុំដែលខ្ញុំបានរៀបរាប់នៅថ្ងៃនេះបានទៅដល់ដល់សូមអរគុណនិងសូមរៀបចំចាប់សូមឲ្យសម្តេចជួយអន្តរាគមន៍ទៅអភិបាលខេត្តលោកទេសាដែលគាត់ទៅនឹងឡើងថ្មីអត់បានដឹងរឿងនេះបាទសូមឲ្យគាត់នឹងជួយដល់ស្រាយជូនពួកខ្ញុំដែលជាប្រជាពលរដ្ឋ២ប្រសាដែលកំពុងតែរងគ្រោះដោយសារអរឿងបញ្ហាដីធ្លីដីនឹងខ្ញុំបានធ្វើលិខិតស្នើសុំមកសម្តេចបើវាសម្តេច
ងគ្រោះទៅបែរទៅគេយកទៅខ្ញុំទៅឃុំខ្លួនទៀតបាទដល់ពេលនេះឥឡូវខ្ញុំមានការសំណូមពរមួយឥឡូវសូមឲ្យអង្គការជួយដោយថាអសូប្លាតុងគាត់ថាដីនឹងប៉ះពាល់លើដីបរិស្ថានឆ្លើយទី1បើប៉ះពាល់លើបរិស្ថានចុះហេតុអីចុះគេនៅចិត្តជុំវិញនោះមកគេថាប៉ះពាល់ផងចុះហេតុអីឪពុកខ្ញុំក៏ប៉ះពាល់ឲ្យឪពុកខ្ញុំទី2ហូប្លាតុងថាដីនេះជាដីដែលមានទំនាស់ជន់គ្នាជាមួយនឹងប្រជាពលរដ្ឋអឹងចម្រើនសម្រាប់វណ្ណាខុនផែនហើយអង្គសភាចុះពេលដែលវាវិញយើងមិនមិនក៏បន្តបាទថាដីនេះត្រូវការមិនអាចវាវិញបានទេព្រោះដីនេះវាជន់លើដីខ្ញុំទៅទៅបាទដល់ពេលលើកទី3សូប្លាតុងឆ្លើយមកថាដីនេះប៉ះពាល់លើផ្លូវបាទផ្លូវហើយជាមួយនឹងណាទៀតអឹងសភានអឹងសភានកាត់កាន់នៅខាងអន្តរវិស័យក្រសួងអន្តរក្រមអន្តរវិស័យការងាររបស់ខេត្តក៏ថាដីនេះត្រូវសម្រាប់ធ្វើផ្លូវខ្ញុំថាបាទដីនេះត្រូវធ្វើផ្លូវពេលដែលគណៈកម្មការចុះវោះវែងកំណត់ហេតុអង្គទៅបច្ចុប្បន្នពេលបាល់ដីមិនក៏មិនលោកថាងដីនេះប៉ះពាល់ផ្លូវអត់ឲ្យវោះទេអញ្ចឹងវាចាប់រឿងប្រជាជនលេងតបវាហើយមិនតែចុះលោកដល់ពេលដល់នេះគាត់នៅស្ងៀមដល់ពេលគណៈគាត់នៅស្ងៀមគាត់ត្រង់ចាំមើលឲ្យប្រជាជនពេលគណៈប្រជាជនតបវាបានផលសម្រាប់គាត់ទៅដណ្ដើមយកមកប្រជាជនវិញបាទដល់ពេលគណៈបតតវាអត់បានសម្រាប់ទេបាននៅថាដីនេះក៏អត់ទៅអត់ធ្វើផ្លូវទេបាទដល់ពេលខ្ញុំតវ៉ាបានអនុក្រឹត្យនឹងមកបែរទៅថាយកធ្វើផ្លូវដល់ពេលនេះខ្ញុំនិយាយថាបើសិនជាធ្វើផ្លូវ
ពេលលក្ខណៈកម្មការវាវិញយើងចង់តែកុំអោយវាទៅវាចប់ហើយបាទពេលដែលគ្នាតបបានហើយមក8800ពីប្រមាត់គេអាអ្នកឡើងបេះបានអាបលេះអាអ្នកអអអ្នកឡើងបេះបានឡើងបេះអ្នកដល់គេគឺគេអង្គុយបលេះតែគេបានផលនេះរឿងនេះសូមឲ្យអ្នកថ្នាក់ដឹកនាំនឹងអគ្រប់ស្ថាប័ននីតិរដ្ឋធំធំទាំងអស់សូមជួយលោកសូមជួយពិចារណានិងសូមជួយរកយុត្តិធម៌ដល់ពួកខ្ញុំហើយដូចជាលោកលីសម្រិតរឿងឲ្យកាត់ហ៊ានចេញលិខិតមួយកថាដីនេះបានគណៈកម្មការខេត្តបានសម្រេចធ្វើផ្លូវចូលតសម្រេចធ្វើលិខិតបកគាត់សម្រេចចេញ2016សម្រេចធ្វើផ្លូវ2018ហើយដោយតែខាងអាជ្ញាធរអសរាសម្រេចចេញអនុក្រឹត្យលើកទី2016លើក2018រួមគ្នាសម្រេចធ្វើផ្លូវដែរនេះខាងអាជ្ញាធរអសរាតែដូចជាខើកំទូកាត់បានដឹងហើយជីវៈប្រវត្តិដី20ឆ្នាំនេះកាត់បានប្រាប់ថាចុះការវើវែងកាត់ខ្វៀលឲ្យកាត់និយាយប្រាប់ថានេះដីនេះជាដីរបស់ប្រជាពលរដ្ឋយើងបោះលបងទៅហើយសាងសង់ទៅប្រអោយខ្ញុំចាប់ប៉ាពលហើយណាអឿនបាទឥឡូវអឿនឯងជាអ្នកតំណាងប្រជាជននោះទៅនៅទៅហើយយើងកុំថាដីយើងមានប្រព័ន្ធនេះទៅបោះលុយបោះលបងប៉ុណ្ណោះហ្នឹងអត់ទេណាខុសច្បាប់ហើយថាអត់ទេខ្ញុំមិនអាចទៅធ្វើចឹងទេហើយខ្ញុំដែលជាអ្នកតំណាងមិនមែនតែតំណាងតែខ្លួនតំណាងខ្ញុំក៏មានដីនៅទីនោះដែរណាលោកបាទបាទខ្ញុំមានដីក្បាលដីរបស់ខ្ញុំ26ផ្ដាយ3ដែរបាទបាទតែបានប្រឹងធ្វើតំណាងនោះកណ្ដាប្រជាជនក៏លើកខ្ញុំជាតំណាងដោយសារឃើញខ្ញុំនេះវាក្លាហានផងណាមួយខ្ញុំបានរៀនបានខ្ពង់ខ្ពស់ហើយតែខ្ញុំអាចចេះរៀបពាក្យសរសេរចេះនិយាយអីណាបាទតែបានជាកាត់លើកខ្ញុំជាតំណាងដល់ពេលឥឡូវនេះវាចុងក្រោយមកវាទៅជាបរាជ័យបានអនុក្រឹត្យហើយគឺនៅតែបរាជ័យបាទអឺការនឹងសូមខ្ញុំចង់ជំរាបសួរលោកតិចថាតើមូលហេតុអីបានអាជ្ញាធរចាប់លោកទៅដាក់ឃុំឃាំងដល់គេចោទប្រកាន់ថាមិនដែរគេចោទប្រកាន់ថាខ្ញុំនឹងជួសផ្លូវនឹងប៉ះពាល់លើដំណាំគេបាទធ្វើឲ្យខូចខាតដំណាំគេចោទថាគេដាក់ថា29ដើមបាទដល់ពេលខាង PM ហៅខ្ញុំទៅសួរខ្ញុំថាអត់ទេដំណាំនោះអត់មានទេមានតែដល់ពាក់ហើយដែលខ្ញុំជួធ្វើផ្លូវហ្នឹងអានឹងវាជាផ្លូវមិនមែនជាដីរបស់លោកគុណផែនទេដីគុណផែននៅជើងទេវាមានព្រំទល់នៅជើងទេអញ្ចឹងកថាជនឯងហ៊ានតំណាងណាងអីថាដីគាត់ហ្នឹងអាព្រំវានៅជើងខ្ញុំថាខ្ញុំហ៊ានតំណាងណាងដោយសារខ្ញុំមានកាលហ្នឹងខ្ញុំបានធ្វើបច្ចុប្បន្នភាពចោះពោះវិញពិនិត្យទាំងអស់គ្នាទាំង4លើកអញ្ចឹងម្ចាស់ដីគុណផែនក៏ចោះទៅដែរហើយខ្ញុំក៏ចោះទៅអាជ្ញាធរអត្រាក៏ទៅខេត្តក៏ទៅក្រុងក៏ទៅមេភូមិមេឃុំទៅទាំងអស់គ្នាដល់ពេលលឹងទៅបានខ្ញុំលើសំបីតែមេភូមិក៏កាត់ដឹងហើយសួរក្តីគាត់នៅព្រំត្នែហើយខ្ញុំជួចត្នែហើយអាស្វាយចន្ទីថា9ដើមនោះមិនមែនទេគឺការចោតទេអាម្ដងទៀតដែលវានៅចំកណ្ដាលផ្លូវវាឲ្យវាលំចង្ការអនុមានខ្ញុំជួយណាបាទស្ដាប់ឲ្យបានណាខ្ចូលនេះលំកងនឹងនិយាយថាសួរយាយខ្ចូលខ្លាំងមកវាលំមួយដើមបាទលំដើមវាចាំងនៅលើផ្លូវអាម្ដងទៀតងាប់នៅលើក្បាលដីរបស់ខ្ញុំខ្ញុំយកអត្រានោះទៅឈូសវាទៅគីបច្ចេកបុលបាទជួអនុគីចេញទៅកុំឲ្យវាទៅផ្លូវព្រោះយើងទឹកត្រូវការជួលំលំដើម្បីឲ្យជាជនកថាធម្មតាទៅស្រួលបាទហើយអាមួយដែលងាប់នឹងថាទឹកត្រូវតែងាប់នឹងតែវាពុកទៅយើងអាចណាឲ្យទៅកັບអង្គុយឈោក្រំនោះតែខ្ចូលមកប៉ះបាក់មកសកត់មេសកត់ឲ្យវាគ្រោះថ្នាក់ឲ្យនឹងបាក់ឈូសវត្តចោលទាំងអស់ទៅហ្នឹងគឺចោលខ្ញុំទៅបាទដល់លើកទី2 PMK សង្កត់ខ្ញុំគឺថាយើងនេះអថាយើងនឹងវាល្មើសទៅជួសនៅប៉ះដីគេមែនបាទតែហ្នឹងហើយអពេលជួសទៅប៉ះយ៉ាងហើយគេចាប់នឹងដាក់ឃុំប៉ណ្ណខ្ញុំនិយាយកន្លងមកទៀតមកដីកាលដែលវាស់វេនេះដីគុណផែននៅឯនេះទេដល់ពេលសាប់ទៅចុងក្រោយមកកាត់លូចបោះបកគោត្រាក់ឯនោះកាត់មិនដឹងជាត្រូវជាមួយមេភូមិដាក់ដៃបើទៅកាត់មិនត្រូវកាត់ត្រូវដៃគ្នាជាមួយមេភូមិមេឃុំអាបាក្រុងហើយអាបារោងខេត្តផងនិយាយទៅតាំងពីសោយដីដូចជាស៊ីរមនីវោះវែងចុះវោះឡើងហេតុអីបានបាត់ខ្លាំងដីគេ40ម៉ែត្រហើយអត់ដី30ម៉ែត្រផ្លូវ10ម៉ែត្រជុំមិនបានដីតែ20ម៉ែត្របាទហាដល់ពេលទៅជួបភាពចុះដីនៅវោះដូចនេះដែរគណៈកម្មការទីខាងបច្ចេកទេសក្រមវិលបច្ចេកទេសហៅបច្ចេកទេសក្រមវិលគឺវោះគាត់ថាភាពគាត់ថាដីនេះវា40ទាំងអស់វា43ម៉ែត្រឬ42បាទតែដីរបស់គាត់20ម៉ែត្រអ30ម៉ែត្រទៅ30ម៉ែត្រហើយ10ម៉ែត្រនៅ10ម៉ែត្រណាដល់ពេលលោកអឹងសុផាន់គេថាដីនេះវាមានតែ20មានតែ20ម៉ែត្រជាងទេ24ម៉ែត្រគេលើកផែនទីនេះទៅមកឲ្យខ្ញុំនេះផែនទីស៊ីដីរបស់ប្រជាជនបាទផែនទីខ្លាំងៗបាទផែនទីខ្លាំងៗនេះខ្លាំងៗចောက်មកនេះ
លើកមកខ្ញុំឃើញនេះចុះឥឡូវផែនទីនេះមិនក៏ខុសពីផែនទីរបស់អារបស់អាជ្ញាធរតារបស់មន្ទីរខេត្តព្រោះផែនទីនេះគឺយកជាផ្លូវការចុះផែនទីនេះអត់មានជាផ្លូវការឬមានផ្លូវការអានេះវាខុសពីផែនទីនេះបាទបាទខុសផែនទីនេះសូមអរសហការនេះជួយចាក់សូមផ្លង់រួមរបស់តាចាំផែនទីដែលខ្ញុំអ្នកអត្ថាធិប្បាយនេះកាន់គឺផែនទីពិតប្រាកដហើយផែនទីតំណាងរបស់ប្រជាពលរដ្ឋនោះគឺផែនទីខាងមន្ត្រីខ្លះៗដើម្បីលៀបតបាក់យកដីប្រជាពលរដ្ឋបាទអញ្ចឹងសូមមើលឲ្យច្បាស់បាទនឹងហើយគឺថាមន្ត្រីក្របលពើស្ងោហើយក៏ដាំដោះដែរនឹងក្របមន្ត្រីដែលបំផ្លាញស្លឹកឆ្នោតបដាជូបាទអញ្ចឹងរឿងនេះខ្ញុំសូមជម្រាបជូនទៅថ្នាក់ដឹកនាំជាតិក៏ដូចជាលោកអភិបាលខេត្តសៀមរាបដែលលោកទើបអញ្ជើញមកថ្មីគឺថាលោកជាសំអឿនគាត់ជាតំណាងឲ្យប្រជាពលរដ្ឋទាំង20គ្រួសារហើយវិវាទដីធ្លីនេះគឺកើតឡើងនៅភូមិបឹងដូនប៉ាសង្កាត់ស្លក្រាមក្រុងសៀមរាបហើយប្រជាពលរដ្ឋទាំង20គ្រួសារគឺមានផ្ទៃដីវិវាទនោះទំហំ 11,387.2 ម៉ែត្រការ៉េអញ្ចឹងបានន័យថាដីនោះជាមហិច្ឆតាបន្តិចតួចទេបាទបាទបាទហើយគឺមានវិវាទនឹងជាមួយនឹងប្រជាពលរដ្ឋមិនដឹងជាប្រជាពលរដ្ឋនឹងគាត់មានតែឈ្មោះឬក៏មានស្អីទេប៉ុន្តែតាមតំណែងគាត់បាននិយាយថាមានវិវាទនឹងជាមួយនឹងប្រជាពលរដ្ឋប្រមាណអ្នកនោះគឺថាមានខុនផែនមានសម្រិតវណ្ណាគង់សុផាតអឹងចម្រើនបាទដែលគាត់គេអះអាងថាដីរបស់គាត់នឹងជន់គ្នាប៉ុន្តែប្រជាពលរដ្ឋទាំងប្រមាណអ្នកនេះថាខុនផែនសម្រិតសវណ្ណាគង់សុផាតអឹងចម្រើនល្ងងអីល្ងងម៉េះបាទភ្លើអីក៏ភ្លើម្លេះពេលដែលគណៈកម្មការគេចុះទៅវាស់វែងជូនប្រជាពលរដ្ឋអស់លោកបំតវ៉ាបើជាគេវាស់បានសម្រាប់ហើយអស់លោកចាំតែនាំគ្នាខុបខិតទៅដណ្ដើមយកតែម្ដងអានឹងមិនខុសពីលោកតំណាងមិញគាត់និយាយហើយគាត់ថាទុកឲ្យតំណាងទុកឲ្យប្រជាពលរដ្ឋប្តឹងមកសុំអន្តរាគមន៍សុំដីគេធ្វើប្រតិកម្មនឹងបានជោគជ័យបានពួកអស់លោកដណ្ដើមនឹងវាយយកតែម្ដងអញ្ចឹងប្រជាពលរដ្ឋទាំងប្រមាណអ្នកហ្នឹងគឺសិតតែប្រជាពលរដ្ឋមិនល្អជាទេបាទប្រជាពលរដ្ឋខ្ញុំជឿថាគាត់មានដីនៅទីនោះមាននៅចិត្តនឹងឆ្លងកាត់ផ្លូវបាទគឺផ្លូវនឹងមានស្រាប់ហើយរឿងអីអស់លោកប្រជាពលរដ្ឋតែប្រមាណគ្រួសារមកបំពេញនៅដីរបស់ប្រជាពលរដ្ឋដែលគាត់អញ្ជើញមកកាន់ស្ថានីយ៍ទូតធានអឹមនេះព្រោះថាសម្ដេចតេជោលោកបានដាក់ក្រុមការងារទៅវាស់វែងច្បាស់ណាស់មានខាងអន្តរវិស័យមានខាងនគររូបនេយកម្មសំណងមានតំណាងអាជ្ញាធរខេត្តមានក្រុងមានប្រជាពលរដ្ឋចុះទៅវាស់វែងបោះអ្នកណាគឺបោះបានទៅអ្នកនោះច្បាស់លាស់ណាស់បានបោះព្រំច្បាស់លាស់ណាស់ហើយវាស់វែងហើយគឺថារឿងអីដែលអាជ្ញាធរខេត្តមិនព្រមចេញប្លង់ឲ្យគាត់បាទនឹងហើយដែលថាមន្ត្រីក្របលពៅដាំស្ងោដាំស្ងោឲ្យដាំដោះបាទអញ្ចឹងរឿងនេះខ្ញុំនៅតែបន្ទោសលោកចៅវាយក្រុងសៀមរាបអញ្ចឹងបាទខ្ញុំបន្ទោសតែមួយទេប៉ុន្តែតាមពិតទៅបើមើលសាច់រឿងនេះឲ្យច្បាស់គឺដោយប្រព័ន្ធតែម្ដងបាទរៀបចំស៊ីដីប្រជាពលរដ្ឋដោយប្រព័ន្ធបាទប្រជាពលរដ្ឋស្នើសុំសម្ដេចតេជោបានអាប្រតិកម្មហ្នឹងគឺប្រជាពលរដ្ឋបានជោគជ័យដំណើរប្រជាពលរដ្ឋបានជោគជ័យគឺអស់លោកចាំវាយយកតែម្ដងព្រោះប្រជាពលរដ្ឋក៏ទន់ខ្សោយប៉ុន្តែបើប្រជាពលរដ្ឋតវ៉ាមិនបានសម្ដេចស្នើសុំមិនបានសម្ដេចទេក៏អស់លោកអត់មានប្រតិកម្មអីដែរអស់លោកធ្វើមិនដឹងធ្វើមិនឮបាទនេះគេហៅអស់លោកចាំស៊ីឡាក់បាទហើយរឿងនេះប្រជាពលរដ្ឋដែលរស់នៅ20គ្រួសារហ្នឹងរួមទាំងតំណាងប្រជាពលរដ្ឋផងគាត់មិនមែនចូលទៅចាប់នៅទេណាលោកសុំលោកជាបែបច្បាស់គឺដីនឹងអតីតរបស់កងទ័ពដែលគាត់រំសាយទៅគាត់លក់ឲ្យប្រជាពលរដ្ឋដែលរស់នៅតំបន់ជិតៗគាត់ហ្នឹងឲ្យមកគ្រប់គ្រងមកអញ្ចឹងពួកប្រជាពលរដ្ឋទាំងអស់ហ្នឹងគាត់ទិញតាមលទ្ធភាពថវិការបស់គាត់មានលុយតិចទិញបានតិចមានលុយច្រើនទិញបានច្រើនបាទសូម្បីតែអាជ្ញាធរអប្សរាក៏ដកថយដែរបាទអាជ្ញាធរអប្សរាថាមិនពាក់ព័ន្ធជាមួយនឹងដីអាជ្ញាធរអប្សរាទេព្រោះដាច់ជោបានបកគោលឲ្យទៅប្រជាពលរដ្ឋហើយបាទបានវាស់វែងចប់សពគ្រប់អស់ហើយរឿងអីអាជ្ញាធរខេត្តសៀមរាបតាំងពីខ្ញុំមិនថាច្បាយខេត្តថ្មីទេបាទខ្ញុំថាច្បាយខេត្តចាស់ពីររូបហ្នឹងគឺដូចជាពេកហើយបាទបំពេញប្រជាពលរដ្ឋពេកហើយអញ្ចឹងសូម្បីតែសរចំណោមួយបន្លំភ្នែកបន្លំភ្នែកសាធារណជនខ្លាំងណាស់បាទខ្ញុំគ្រាន់តែថាសរចំណោរបស់រាជរដ្ឋាភិបាលនេះលេខ158អនក្របកនេះគឺចុះនៅថ្ងៃទី25ខែកក្កដា2016អានេះគឺលិខិតនេះគឺបោះសម្ដេចតេជោគឺបានឃ្វាលដីទាំងអស់ហ្នឹងឲ្យទៅប្រជាពលរដ្ឋបាទប៉ុន្តែ11ខែក្រោយមក11ខែក្រោយមកដឹងលោកចៅហ្វាយក្រុងលោកស៊ូប្លាតុងបាទស៊ូប្លាតុងដឹងគាត់បំពេញលិខិតបោះតេជោមិនអីទេ
quạt bán chênh lý khất nâng lấy được cái này bà chênh lý khất nâng lấy được cái này cứ lấy bà rồi bà sắp trăm bật tay cho biết đọc bẩm bờ khi biết bẩm bờ bà này ta sinh năm bà bò với bẩm bờ so cho nó này hóa cứ lý khất nâng quạt chênh lý thay tìm bà phê bẩm bốn khai bị tổ ná xa bị bò đọc bẩm bờ đại quạt bán chút nằm nâng tơ bà chìa bà rõ thá ao rưu rưu sầm nâng tè sẽ chênh thật đời bộ quạt cho bà can bà chìa bà rõ thá thơ lửa phơ đầy xa thiện nặng tam bất phơ kì miên hóa xe Play kim miên hỏi giải hỏi. Rừng ấy. Play học sập. Ba. Play kim miên hỏi hỏi. Hãy sẵn tay cho bạn khuya là ở thiệt. Ni hỏi đại lý khát điệp. Trong chưa tha lúc sư bà tông gặp bông tại khúc khất khí chi bà bán. Do đây bà bọc chi bà rõ đàn nơi xóa lưng. Tần lúc ai đàn tầy. Cúp cồm. Rừng có ai bạc bộ lúc cúp cồm. Do chạy thế. Ba. Nâng hỏi ní cứ lý khát ní cứ lúc bà lắm hay lúc bà bà lắm phân đây sẵn tay. Ba. Trong trong lúc quả lương thay đấy nè. Lý khát bà tại chỗ chung đầm năng máu nè. Ta ở đánh tranh, ta bật ở thế nè. Lý khất lấy đôi khăn nè. Bật ta mà chân nằm cái đôi máu đây. Môi lý khất bọc hết, môi lý khất bọc sẵn bạc để chỗ. Sẵn bạc để chỗ. Bạn này thật khuyên đánh, khuyên đánh tranh bị khang ở nhà thơ áp giả ra. Ôi mà bị chìa bỏ rốt tèo phê cô xa. Hỏi bạn vua rồi chạy xa tiệt. Bật ta ạ có sao krom lục xu bạc tông đi. Khá khôi nè, bà người ta khá khôi. Bà lục trong bật đăng tầng. Bà lục mình cả rút đại chỗ. Lục vua hỏi bị chìa bỏ rốt hỏi lục thở thư phong kì. Không niêm chìa nhà thơ khét. Mình bật thêm tí khai lúc tôi đã phương lòng tôi tam cao cho bằng hai đại kia vô vết nhỉ bà lúc mình ai đánh bị chia chôn chẳng thế nít mà nó lòng bị chia chôn này bà nhưng xong châu rồi mình tách cho hay bố thức khơi ta vì hẹt phó đi về là mốt đây bà bị chia bố rắc bếch về là mốt bà này ta là mốt bếch đầy ở chân hơn đầy hình tích sắp ơ lúc sắp thế ngay ơ lúc mẹp tia sầm bay mẹp tia ấy bị la bên lôi la chi tầm nơi nè rương ấy ơ lúc liền mẹ đây bà bị chia rốt bẻ bà môi mai tập bản đáo xam sầm mai nâng ơ lúc liền mẹ ơ lúc phơi đó bởi ơ lúc chanh plong ai kia nâng bà thả lúc ơ bố vô vên hai hai hứa chanh plong ai kia hay sầm tay để chô bán chanh ăn được rất hay ba lên mà rồi mà rồi hai bà mấy nâng sầm tay có sẽ nhé nâng ngay bà phê bám khai bà bì bọn đọc bà môi mạch vậy lời trong trong xua ta luôn trở vai luôn trở vai cấm thông chiêng sầm đại để chỗ được đại chỗ thông chiêng mày trong xua thì mày tao ngay luôn phơi cá cái lúc nặng chết rư cái lúc cái lúc tệ nè nhưng trong xua bắn ở lúc sáng ạ bà lúc giúp là tổng chân cả đấy đi xong lúc tia dày hà trong niêm lúc à bạc hết lúc mưa lúc trở vai cấm phong đôi chưa phải hơn bây giờ bà xong giấy chân chân xong ở lúc đầm nắng lúc chưa sầm ướt đầm nắng và chưa bao ta lúc trong này dây ở vai khác đập bay ơi sầm đạch để chu ban chiếc pi mà tray nát cầm chiếc đã thưa từng vừa mình có bay đạp chỉ chuẩn bà chồng sông lấy chồng sông chỉ đập nói thế lấy chồng lên thì khát mũi bật to rồi bay lệch lại thế bà đập bay phần chiếc chun tại đam tê sờ nó chun tạo bạn chia sập hà ra lấy chia lịch khát đập bay hí sai bà đại đây ca mà chun tạo bạn hí chia sập hà ra thả mà sam tập pin cơ sa nít gặp bạn đó rồi ở hải rica mà chưa rica phun rica họ nít thì dài khang mình thì giờ đầy đại và chấm môi nâng quốc gia chấm môi nâng khang cả nước cầm cả hai đại chấm rồi ban thầy ca thắng ban thầy ca chun máu ở đọc sai vừa chun phải chỉ cho sam tập pin cơ sa không sam tập pin cơ sa nít lỡ tì tăng đây nơi không chuẩn nước bung bao đường pan nít cái đập mũi ở đập pin cơ sa kỳ vừa chun nít chỉ bạn pô bỏ cái kỳ vừa ở bà đó sẽ là đập pin của sáng một cây cua sa khang chống điện đại dương mình bên chỉ bạc cua ba kế lục trần chào hai nét đại mình ban đạo phiền sa sống cầm rong ba kế nét đại mình ban đạo phiền sa sống đấy kê bay tay chỉ bản mình ban sa sống bà bất tiện là cảm mua hai cái kê lúc mà phay mũi đấy vô mua mà phay mũi đập trầu làm bay thì tranh loang ăn rồi khi mình bên tranh lửa đây như thế tranh lửa đây bảo cái có bàn tay bà tranh nhà nó có tranh thì cho bàn đá đây để chơi cho nó cầm vô bọc nhỉ lúc vô ta chúng nó tay cầm vô bọc này vô à thằng đây thì tiền nên về riêng đại xã thì thường chết sông sông từ năm pô tới ông bà chơi tập hà ra sông chui rồi như từ thưa hay nâng hay làm lâm văn để chơi tới đây nơi anh nó đã lịch hạt cả nên đã ban tranh thì khách chung trong ai tập hạt nên khách ở đó sai thì ở buôn thì khách có ở đó đây trong mà lan của quả đó của mang cả mắt của tôi của cây chỉ một phần kia cây ấy nè nàng hay mới xong nằm bên mũi ná để tham mình tray ná khá là quật dễ thắm đây đang thường do bán này can đại lịch khách đây
តែអ្នកណាអ្នកណានិយាយមើលអ្នកណានិយាយមើលអន្តរវិស័យអន្តរវិស័យនោះឈ្មោះអង្គសុផាសុផាក៏ខ្លាំងនិយាយដែរគាត់និយាយថាម៉េចគាត់និយាយថាអំឯងដីនេះអត់បានទេប្រដីនេះដីផ្លូវខ្ញុំថាចាជុំមិនបានថាដីផ្លូវហើយដីនេះវាវែងមានក្បាលដីរួចអស់ទៅហើយមិនបានថាយកដីខ្ញុំទៅផ្លូវថាអត់ទេដីនេះជាដីផ្លូវអំឯងកុំដើរប្តឹងទៀតអ្នកប្រមាណអ្នកអំឯងតែហ៊ានដើរប្តឹងប្រយ័ត្នជាប់គុកដោយអ្នកតំណាងបាទឈប់ប្តឹងទៅខ្ញុំថាជូបើយោយោទាំងអស់ហ្នឹងឯងមិនចែកខ្ញុំខ្លះប្រដីខ្ញុំ40ម៉ែត្រហើយបើត្រូវធ្វើផ្លូវ20ម៉ែត្រមិនក៏នៅ20ម៉ែត្រឲ្យខ្ញុំដែរនិយាយថាមានដីណានៅ40ម៉ែត្រ20ម៉ែត្រប្រដីនេះមានតែ24ម៉ែត្រនោះហើយធ្វើផ្លូវ20ម៉ែត្រវានៅតែដី2 3ម៉ែត្រនោះខ្ញុំអត់ឲ្យទេប្រដីខ្ញុំត្រូវធ្វើសួនច្បារហើយខែមួយខ្ញុំនឹងត្រូវចាក់បេតុងហើយបាទខ្ញុំក៏អត់ចេះនិយាយដល់ពេលថាអញ្ចឹងទៅគូនាំនិយាយត្រឡប់មកផ្ទះវិញណាឯងបាទហើយចុះឥឡូវផ្លូវដែលគេថាហ្មងធ្វើសួនច្បារគេធ្វើនៅផ្លូវមិនធ្វើណាព្រោះតែអត់នៃអាយបានជីខ្ញុំចេះមកទទួលតែទេនោះបើសិនថាគេធ្វើហើយខ្ញុំក៏នៅពួកខ្ញុំគប់ផុតទៅប្រជាជនដែលព្រោះនៅដែលថារងគ្រោះមកពីគ្រួសារនេះគាត់មិនបានទៅចាប់ដីទេសូមសុខឲ្យសម្ដេចលោកសម្ដេចអស់លោកកុំជឿតាមពាក្យសម្ដីមន្ត្រីថ្នាក់ក្រោមនោះដែលគាត់ក្បត់ថ្នាក់ដឹកនាំធំៗនោះគាត់ក្បត់ថាប្រជាជនទៅចាប់ដីកុហកឆ្លៃការរីកាកុហកតាមក៏ពិតមិនមែនប្រជាជនក៏បានចាប់ដីបើគាត់ទៅចាប់ដីសូមឲ្យចារណាថាបើគាត់ទៅចាប់ដីក៏តស៊ូឲ្យម្លេះតាំងពីឆ្នាំ93រហូតមកដល់2018 19ចូល20ហើយមិនបានគាត់អត់ដីហើយគណិតតស៊ូឥឡូវចង់ដឹងច្បាស់ថាខ្ញុំនេះតែគាត់មានឆន្ទៈការពារហើយបានគាត់នឹងចេះតស៊ូមកដល់2018 2019នេះបើដីនោះជាដីមិនមែនជាដីបើគាត់បើគាត់ទៅចាប់ដីប៉ណ្ណេះនឹងរត់ចិត្តចាយអត់ទៅហើយនៅខំតស៊ូដល់ប៉ុណ្ណឹងទេអានេះសូមឲ្យលោកឆ្នាក់ដឹកនាំធំធំថាជួយពិចារណារឿងនេះបាទឥឡូវហ្នឹងហើយឥឡូវយើងដោយសារដូចគៀកម៉ោងដែរហើយបាទសូមឲ្យលោកជាសំអឿនដែលជាតំណាងរបស់ប្រជាពលរដ្ឋ20គ្រួសារហើយលោកមិនមែនត្រឹមតែអ្នកតំណាងទេលោកក៏ជាជនរងគ្រោះនៅក្នុងនឹងដែរបាទអញ្ចឹងលោកដឹងច្បាស់ជាងគេព្រោះលោកមានការយល់ដឹងជាប្រជាពលរដ្ឋអញ្ចឹងតែចំបញ្ចប់នេះលោកសនុពរអ្វីខ្លះទៅដល់សម្ដេចតេជោព្រោះថាឥឡូវនេះលិខិតរបស់សម្ដេចតេជោមិនត្រូវបានគេគោរពទេបាទលោកសនុពរចាំបាទអរគុណសូមសនងពលសូមគោរពជូនដល់សម្តេចនិងអបនាយករដ្ឋមន្ត្រីជាសភារាសម្តេចហេងសំរិនសម្តេចសខេងនិងលោកអភិបាលខេត្តសៀមរាបលោកទាសីហាសូមជ្រាបអញ្ចឹងខ្ញុំសូមសនងពលជួយធ្វើយ៉ាងម៉េចជួយដោះស្រាយដីរបស់ប្រជារដ្ឋ20កសានេះរៀបចំធ្វើឲ្យវាវែងឡើងសាជាថ្មីម្ដងទៀតទី2សូមឲ្យនរិយកផ្លង់ពូនោះសិនហើយសូមឲ្យវាវិញលើកម្ដងមកវិញទៀតបានដីនោះរកចំណុចឃើញថានរណាខុសនរណាត្រូវអញ្ចឹងបើសិនជានៅតែអញ្ចឹងរកអត់ឃើញទេហ្នឹងដីនេះទាល់តែមានតែសម្ដេចមួយទេដែលអាចមានអាកាត់វាកាត់ដកអែលនឹងមន្ត្រីនេះបានឲ្យរងយុទ្ធធរជូនប្រជាជនខ្ញុំសង្ឃឹមតែសម្ដេចមួយនិងអបនាយករដ្ឋមន្ត្រីជាសភារាមួយទៀតនិងសម្ដេចសរខេងសម្ដេចឯកវិញដែលមានតាទាំង4ហ្នឹងទេដែលអាចវាកាត់ធានធ្វើអីទាំងអស់លុបទៅវាយអាចជៀសសង្កត់ទៅលើមន្ត្រីថ្នាក់ក្រោមដែលគាត់ពុករលួយរាល់ថ្ងៃគាត់កំពុងតែពុករលួយខ្លាំងណាស់បាទនៅតែធ្វើតែរបៀបនេះទៀតវាខូចផលប្រយោជន៍ខ្លាំងណាស់ឲ្យតែមន្ត្រីនេះឲ្យតែធ្វើអញ្ចឹងហើយប្រជាជនរាល់ថ្ងៃទឹកភ្នែកចង់កើតជាទឹកស្ទឹងហើយឬក៏ទឹកភ្នែកវិញម្នាក់ម្នាក់យំរឿងតាមបញ្ហាដីធ្លីគឺគ្នាបាត់ដីមួយកាប់ផលឡើងគឺឲ្យសបញ្ហារឿងដីឲ្យតែហូរមកគឺទឹកភ្លេងហូរមកគឺរឿងដីអញ្ចឹងសូមឲ្យក្នុងដំណំកពុលនឹងទេរដ្ឋអស់សូមមេត្តាជួយរងយុទ្ធធរដល់ប្រជាជន20ប្រសាព្រមទាំងប្រជាជនដែលនៅក្នុងខេត្តសៀមរាបព្រមទាំងប្រជាជនទាំងអស់ជួយកាត់ទៅទេដែលជាឆន្ទៈដែលខ្ញុំមានឆន្ទៈស្នេហានិងស្រឡាញ់របស់ប្រជាប្រដ្ឋខ្មែរយើងកុំដូចមេភូមិឆ្លើយថាប្រជាជនមិនដឹងមកពីណាខ្ញុំថាប្រជាជនមកពីណាក៏មកទៅសិទ្ធិប្រជាជនខ្មែរយើងតោះខ្ញុំបាននិយាយអញ្ចឹងគាត់ថាពួកគេនិយាយយ៉ាងណាគេមិនស្ដាប់ខ្ញុំដែរអញ្ចឹងហើយអរិបាលណាសូមលោកបាទអញ្ចឹងសូមឲ្យអ្នកមីបន្ទាប់មានសំណពើអីបាទអ្នកមីសូមជួយមុនចាខ្ញុំមានសំណពើគាត់ថា
សូមឲ្យអ្នកដឹកនាំនៅក្នុងខេត្តមន្ត្រីសូមកុំឲ្យកុហកកហិនមកថ្នាក់លើកាលមុនមកប្រាប់កន្លែងនៃក្រសួងដែនដីថាគាត់ឲ្យលួយពួកខ្ញុំនេះមួយលានកន្លះក្នុងម្នាក់បាទទទួលតែក្នុងមួយគ្រួសារពួកខ្ញុំនេះបានទទួលលួយពីគាត់ហើយម្លេះកន្លះបានជាគាត់នេះហ៊ានរុះរើផ្ទះរបស់ពួកខ្ញុំតែការពិតខ្ញុំអត់បានទទួលលួយនេះពីគាត់ទេគឺខ្ញុំកំពុងតែសនំពោមករដ្ឋបាលព្រមទាំងក្រសួងគ្រប់ក្រសួងទាំងអស់ឲ្យជួយដោះស្រាយឲ្យខ្ញុំរឿងអុយខ្ញុំទៅទទួលលួយម្លានមិនបានរួចថ្លៃផ្ទះខាងណាខាងណាដែលគេនិយាយថាបានប្រជាពលរដ្ឋបានទទួលលុយមកគ្រួសារមួយលានកន្លះខាងណានិយាយសូផ្លាតុងសូផ្លាតុងហើយនឹងណៃអន្តរវិស័យគុនសុផាន់នឹងហ្នឹងគាត់និយាយចឹងចាហើយមិនតែប៉ុណ្ណោះមានមន្ត្រីខាងណាដែលថាធ្វើរបាយការណ៍ភូតមកខាងអៃដាំជាសភារាហ្នឹងខែដែរអត់ទេខែសំរៀបដែរទីសាយនេះប្រធានទីខែសំរៀបចាបាទសិតតែរបាយការណ៍ភូតហើយនិយាយបំប្រាស់បាទនេះសាធារណជនបានជាបហើយនៅប្រសាទរបស់ប្រជាពលរដ្ឋអញ្ចឹងសូមឲ្យអ្នកមីងចំណពោទៅថាតើអ្នកមានចង់បានអ្វីត្រឡប់មកវិញហើយសូមឲ្យធ្វើអ្វីខ្លះសម្រាប់មន្ត្រីខលខូចហ្នឹងបាទខ្ញុំសំណពោសូមឲ្យតែរដ្ឋាភិបាលព្រមទាំងក្រសួងទាំងអស់ហើយនៅមន្ត្រីខេត្តស៊ីមរាបឲ្យលោកជួយដោះស្រាយឲ្យពួកខ្ញុំដែលជាប្រជាជនក្រីក្រដែលមានទុក្ខលំបាករស់នៅតាមផ្ទះជួលរស់នៅដោយសំដីគេនៅដូច្នេះពួកខ្ញុំសូមឲ្យគាត់ជួយដោះស្រាយឲ្យខ្ញុំហើយឲ្យខ្ញុំបានរស់នៅលើដីនេះក្នុងពេលឆាប់ឆាប់បាទហ្នឹងហើយអញ្ចឹងមកដល់វិញអ្នកមីងម្ដងតើអ្នកមីងមានសំណពរអីទៅដល់លោកអាបាខេតដែលលោកទាសហាគាត់ជឿទៅថ្មីក៏ដូចជាសំណពរទៅអាដាំជាសភារានិងសំណពរធំបំផុតនោះគឺថាមានតែដាក់ជួយយើងទេបាទសូមឲ្យឥឡូវខ្ញុំសូមសំណពរសម្ដេចខ្ញុំឆ្លើយសូមឲ្យចម្លាច់ជួយរយយុទ្ធិធម៌ចែកខ្ញុំផងប្រុសខ្ញុំអ្នកអត់ក្រីក្រណាស់ហើយសូមឲ្យចម្លាច់ជួយដើម្បីឲ្យខ្ញុំបានដីនេះឆាប់បានមករស់នៅវិញឥឡូវខ្ញុំចំណាស់នេះហើយមិនទាន់បានដីនៅដែលខំតិចនោះឥឡូវប្រែជាគេយកអស់ឥឡូវសូមឲ្យចម្លាច់ជួយខ្ញុំចា៎អរគុណបាទនឹងហើយសម្ដេចតេជោដែលជាប្រមុខរដ្ឋាភិបាលដែលប្រជាពលរដ្ឋទាំងអស់បានដាក់គោរពងារថាជាព្រះរស់អញ្ចឹងសម្ដេចបានឃើញហើយទឹកភ្នែករបស់ប្រជាពលរដ្ឋគាត់និយាយអត់ចាញ់ទេដោយសារអូលដើមកពេកព្រោះថាដីរបស់ខ្លួនសោះដែលបានទិញពីគេសោះរឿងអីគេរំលោភបំពានយកតែភ្នែកស្រស់បាទហើយមិនតែប៉ុណ្ណោះគឺមានតែបំពានចាប់អ្នកតំណាងរឿងចាប់ប្រជាពលរដ្ឋយកដាក់គុកទៀតរឿងវិវាទដីធ្លីរបស់ខ្លួនឯងសោះគ្នាតវ៉ាចាប់គ្នាដាក់គុកបាទមានមន្ត្រីខ្លះធ្វើរបាយការណ៍ភូតទៅអៃដាំជាសភារាមានមន្ត្រីខ្លះបកស្រាយបន្លាត់ថាវិជាពលរដ្ឋបានទទួលថាវិការមួយលានកន្លះដើម្បីគេឈូសផ្ទះនិងឈូសសម្បាយនឹងចេញបាទតាមពិតរឿងអស់នេះគឺច្បាយក្រុងហើយនឹងមន្ត្រីមួយចំនួននៅខេត្តសៀមរាបគឺថាកំពុងតែបោកប្រាស់អៃដាំជាសភារាហើយកំពុងតែបោកប្រាស់សម្បត្តិជោហើយបាទជាពិសេសគឺថាទឹកតាងគឺមានជាក់ស្ដែងលោកស៊ូផ្លាតុងតែម្ដងដោយលោកមិនបានគោរពទៅនឹងសចនរបស់សម្ដេចតេជោលេខ158ចុះហត្ថលេខានៅថ្ងៃទី25ខែ7 2016ទេបាទសម្ដេចតេជោឲ្យប្រជាពលរដ្ឋនៅក្នុងឆ្នាំ2016ប៉ុន្តែដល់ពី2017លោកដេញប្រជាជនចេញទៅវិញសួរថាលោកនឹងសម្ដេចតេជោអ្នកណាធំជាងបាទគ្រាន់តែសួរប៉ុណ្ណឹងបានហើយលោកឆ្លើយត្រូវអានឹងលោកបានសុខបើលោកមិនឆ្លើយមិនត្រូវគឺលោកចាប់ហើយអភិក្រមទី5ប្រហែលជាអាចទៅដល់ធ្លាក់លើខ្លួនលោកហើយព្រោះសម្ដេចតេជោបានឲ្យប្រជាពលរដ្ឋពួកប្រជាពលរដ្ឋសម្ដេចបានដឹងណាសម្ដេចដាក់ក្រុមការងារទៅណាឲ្យទៅវាស់វែងដល់ដឹងថាសារបាននៃដីនេះប្រជាពលរដ្ឋ20គ្រួសារគឺគាត់បានទិញពីអតីតយុទ្ធជននៅទីនោះកងទ័ពនៅទីនោះសម្ដេចតេជោដាក់ក្រុមការងារទៅច្បាស់បានសម្ដេចហ៊ានឃ្វាលដីហ្នឹងទុកឲ្យប្រជាពលរដ្ឋរហូតសម្ដេចមិនឲ្យខាងអាជ្ញាធរអប្សរាលូកលាន់មកប៉ះប្រជាពលរដ្ឋទៀតបាទដោយសារសម្ដេចយល់ឃើញថាទុកលំបាករបស់ប្រជាពលរដ្ឋពួកគាត់បានគ្រប់គ្រងតាំងពីឆ្នាំ93អ្នកខ្លះ95អ្នកខ្លះ97បាទគាត់គ្រប់គ្រងតាំងពីពេលនោះមកគាត់មានការទិញលក់តគ្នាដោយសារកាលនោះពួកគាត់យល់ដឹងតិចតួចគឺថាមានតែត្រឹមភូមិឃុំឯភូមិឯដឹងឮបាទប៉ុន្តែឥឡូវនេះគឺថាបែរជាលោកអបាក្រុងសៀមរាបលោកមិនគោរពចំណាឬក៏គោរពសចនរបស់សម្ដេចជោ
អានឹងជារឿងរបស់លោកខ្ញុំជឿថាអភិក្រមទី5ប្រហែលជាដើរចិត្តដល់ខ្លួនលោកហើយលោកត្រៀមម៉ាស់បាទខ្ញុំសង្ឃឹមថាលោកត្រៀមហើយជាពិសេសលោកទាសិហាដែលជាលោកអបាខេតសៀមរាបទើបឡើងថ្មីបាទព្រោះថាចវាយខេតពីមុនលោកស៊ូបេរិននៅលោកខឹមមិនសុងគាត់អត់ដោះជួយប្រជាជនទេដោយសារគាត់ខົບខិតគ្នាជាប្រព័ន្ធអញ្ចឹងសង្ឃឹមថាលោកទាសិហាដែលជាកូនថ្នាក់ដឹកនាំម្នាក់ដែរលោកនឹងរកយុទ្ធធម៌ជួយប្រជាពលរដ្ឋទាំង20គូសានេះផងបើលោកមិនខំស្វាស្វែងរកយុទ្ធធម៌ជួយប្រជាពលរដ្ឋទេស្មើនឹងលោកមិនគោរពអនុក្រឹត្យរបស់សម្ដេចតេជោលេខ158នឹងឯងនេះទូទស្សន៍ធានអឹមសូមបកស្រាយប៉ុណ្ណឹងដើម្បីឲ្យមានមូលដ្ឋានសម្រាប់ថ្នាក់ដឹកនាំពិចារណាចំពោះប្រជាពលរដ្ឋ20គូសានេះព្រោះថាពួកគាត់ឡើងពីខេត្តមកបាទគាត់ងើបតាំងពីម៉ោង6ព្រឹកព្រឹកមិញនេះបាទតម្រាំមកដល់ការឡាយទូទស្សន៍ធានអឹមគឺនៅម៉ោង3បានគាត់អញ្ជើញមកដល់ហើយគាត់អត់មានបានហូបអីគ្រប់គ្រាន់បានសម្រាប់អីគ្រប់គ្រាន់ទេហើយថាវិការក៏គ្មានដែរព្រោះថាគាត់ត្រូវបានគេរុកគួនតាំងពី2ឆ្នាំ3ឆ្នាំមកហើយដែលគាត់ខ្វះផ្ទះនៅខ្វះដីសម្រាប់ជ្រកកោនបាទព្រោះថាក្នុងម្នាក់ម្នាក់ពួកគាត់មានប្រពន្ធមានកូនច្រើនណាស់បាទហើយសូមឲ្យលោកអាបាខេតលោកទាសាហាបាទលោកមិនបាច់ចាំឲ្យសម្ដេចតេជោឈឺក្បាលទេព្រោះថាសរចំណររបស់សម្ដេចតេជោមានហើយហើយការវាស់វែងនំគឺមានទៀតដូច្នេះគោរពយកតែតាមគោលការណ៍ចាស់ទៅឲ្យពួកគាត់ទៅតែប្រដិបមិនដៃទទួលយកអ្វីដែលពួកគាត់បានវាស់វែងជាមួយគ្នាកន្លងមកហ្នឹងអានឹងវាចប់សពគ្រប់ហើយហើយអ្នកតតវ៉ាគឺអ្នកមកថាអះអាងថាដីខ្លួនហ្នឹងការគេចោះទៅវាស់ឬអីអស់លោកលោកស្រីទាំងអស់មិនទៅតតវ៉ាបែរជាគេវាស់វែងចប់សពគ្រប់អស់លោកមកតវ៉ាការតវ៉ានេះទៀតសោតគឺជាប្រព័ន្ធខុបខិតគ្នាបង្កប់ទៅដល់អំពើពុករលួយអញ្ចឹងរឿងនេះទូទស្សន៍ធានអឹមមិនទាន់បញ្ចប់នៅត្រឹមនេះទេទូទស្សន៍ធានអឹមនឹងតាមដានរហូតទៅតាប្រជាពលរដ្ឋទាំងអស់បានផ្លង់ពីអាជ្ញាធរខេត្តបាទអញ្ចឹងសូមឲ្យប្រធានទីសរយដីខេត្តលោកអបាខេត្តមេតាជួយជំរុញធ្វើយ៉ាងណាគោរពទៅតាមសរចំណររបស់សម្ដេចតេជោទៅគឺយើងបានសុខហើយព្រោះសម្ដេចតេជោគាត់ការពារប្រជាពលរដ្ឋណាស់បាទគាត់មិនមែនស្រេចឃ្លានដីដោយពួកអស់លោកទេណាជាពិសេសលោកច្បាយក្រុងបាទលោកស៊ូប្លាតុងហ្នឹងមានអ្នកខ្លះធ្វើរបាយការណ៍ភូតមកអៃដាមជាផារ៉ាថាបានដោះស្រាយចប់សពគ្រប់ហើយបាទលោកភូតសុតហ្នឹងបាទលោកនេះលោកបំពេញសុតហើយលោកម្នាក់ទៀតបាទថាជាប្រវត្តិបានទទួលលុយមួយលានកន្លះពីអស់លោកពីសាលាក្រុងហើយដើម្បីឈូសផ្ទះយកដីហ្នឹងគឺថាអស់លោកកំពុងតែបោកប្រាស់ថ្នាក់ដឹកនាំហើយបាទអញ្ចឹងរឿងនេះទូទស្សន៍ធានអឹមនឹងបន្តផ្សាយទៅថ្ងៃខាងមុខប៉ុន្តែដោយសារពេលវេលាដល់មកកំណត់បាទអញ្ចឹងខ្ញុំតំណាងឲ្យទូទស្សន៍ធានអឹមទាំងមូលបាទក៏ដូចជាតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបដែលគាត់មានទុក្ខលំបាកនេះគឺថាប្រសិនបើអត្ថាធិប្បាយឬក៏និយាយទៅមានការខុសឆ្គងលឹះលួសដោយប្រការណាមួយសូមឲ្យអាដាមអស់លោកលោកស្រីមេត្តាអធិស្ស័យឲ្យរិះគន់មកចោះយើងខ្ញុំទទួលយកការរិះគន់ដោយរីករាយប៉ុន្តែខ្ញុំជឿថាការនិយាយរបស់ប្រជាពលរដ្ឋនេះគាត់មិនខុសទេបាទព្រោះគាត់បាទខ្ញុំបានឃើញឯកសារច្រើនណាស់ហើយគាត់មិនមែនប្តឹងតិចទេលោកគាត់ប្តឹងតាំងទៅដល់ពីអង្គការសិទ្ធិមនុស្សតាំងពីរដ្ឋសភាប្រសិទ្ធិក្រសួងនគររូបនីយកម្មសំណង់ក្រសួងវិចិត្រសិល្បៈក្រសួងយុត្តិធម៌គាត់ប្តឹងឡើងសោះអស់ហើយប្តឹងឡើងសោះអស់នឹងហើយបានចុងក្រោយនេះសម្ដេចតេជោចេញសរចំណលេខ185នឹងគឺចុះនៅថ្ងៃទី25ខែ7 2016នឹងបញ្ចប់ស្រួលសម្ដេចតេជោចង់ឲ្យបញ្ចប់ព្រោះថាប្រជាពលរដ្ឋគឺជាប្រជាពលរដ្ឋដែលរស់នៅទីនោះស្របច្បាប់អញ្ចឹងហើយសម្ដេចក៏បានចេញទៅឲ្យរឿងអីតែវាស់ហើយអស់លោកមិនចេញខ្លងឲ្យគាត់ដីនឹងដីរបស់ម៉ែអស់លោកឬយ៉ាងម៉េចបាទអញ្ចឹងរឿងនេះខ្ញុំសូមស្លេះប៉ុណ្ណេះអញ្ចឹងមុននឹងបញ្ចប់ខ្ញុំបាទសូមជូនពរទៅដល់ម្ចាស់ឧបត្ថម្ភកម្មវិធីក៏ដូចជាអាដាមអស់លោកលោកស្រីទាំងអស់ឲ្យមានអាយុវែងនិងសុខភាពល្អជាពិសេសសូមជូនពរទៅដល់សម្ដេចតេជោនិងលោកជំទាវបាទហើយនឹងក្រុមគូសាក៏ដូចជាអាដាមអិសរាជជនមួយចំនួនឲ្យមានអាយុកាន់តែវែងវែងព្រោះអស់លោកចាស់ចាស់ហើយបាទហើយអស់លោកសិតតែជាអិសរាជជនដឹងសុខទុក្ខលំបាកពីប្រជាពលរដ្ឋអញ្ចឹងសូមឲ្យអាដាមអស់លោកសម្ដេចទាំងទ្វេបាទសម្ដេចទាំងប្រមាណអង្គហ្នឹងគឺថាប្រមាណអង្គអ្នកហ្នឹងគឺថាសូមឲ្យមានអាយុវែងសម្រាប់ដឹកនាំប្រជាពលរដ្ឋតទៅមុខទៀតបាទអញ្ចឹងខ្ញុំបាទទាំងអស់គ្នារួមនឹងសហការីសូមលំអរកាយសូមគោរពលា